បាទសូមជម្រាបសួរបងប្អូនទាំងគ្នាខ្ញុំនឹងលើកយកនៅមេរៀនថ្មីដែលទាក់ទងទៅនឹង system របស់ Mac ហើយមេរៀនថ្ងៃគឺខ្ញុំនឹងលើកយកនៅកម្មវិធី Microsoft Word កាលពីមុនបងប្អូនបានរៀនច្រើនទៅលើ Word ដែលដំណើរការដោយ system របស់ Windows របស់ Microsoft ហើយនេះគឺ Word ក៏អាចដំណើរការនៅលើ system របស់ Mac ក៏ដែរតែខ្ញុំបង្ហាញថាតើវាខុសគ្នានេះមិនដែរបើវាមាន new មាន open វាមាន recent នេះដោយសាររបស់យើងវាអត់តាមថ្មីអញ្ចឹងកន្លែង new ខ្ញុំចុចថា select document របស់ click លើវាមកនិយាយទៅនៅលើ version នេះវាខុសគ្នាជាមួយនឹងWord ដែលដំណើរការនៅលើ Windows ប៉ុន្តែចំណុចនៃការប្រើប្រាស់គឺវាសឹងតែដូចគ្នាទាំងអស់នៅក្នុងនេះវាមាន home មាន insert design layout ជាដើមអញ្ចឹងនៅក្នុងវាអត់មាន file ទេកន្លែងនេះវាចូលទៅកាន់ទីតាំងដើមវិញនេះខ្ញុំខ្វែងចោលទៅពេលដែលយើងបើកដំបូងវាអាចមានតែប៉ុណ្្នេះទេវាអាចមាន back ចុះ back ត្រឡប់ចុះត្រឡប់ឡើងហើយនៅក្នុងនេះគឺបើសិនជាយើងចង់បានមុខងារនឹងប្រើច្រើនហើយខ្ញុំចូលចិត្តប្រើមួយជួរនេះពេលខ្ញុំធ្វើការខ្ញុំខ្ជិល insert ចូល home ចូល design អីចឹងអញ្ចឹងខ្ញុំអាចចូលកន្លែងនេះហើយខ្ញុំយកពាក្យថា more comment កន្លែងនេះមាន ribbon ជាមួយនឹង quick access to bar តែមុខងារជំនួយដែលជួយឲ្យយើងធ្វើការបានលឿននៅលើមុខងារមួយចំនួនដែលយើងអត់ចាំបាច់ចូលទៅកាន់ home design insert layout ទេយើងអាចប្រើលក្ខណៈគេហៅ access នៅក្នុងនេះគឺបើកនេះមាន public comment popular ហើយនឹង comment and no ហើយវាមាន all comment ខ្ញុំអាចយក all comment ហើយយើងធ្វើការជ្រើសនៅក្នុងនេះ add black page នេះពីច្រើនយើងប្រើសម្រាប់ចូលទំព័រថ្មីមួយ add វាយើងប្រើ add page number មាន advanced symbol យើងអាច add វាយើងមកប្រើហើយនៅនេះគឺខ្ញុំ scroll មករកពាក្យណាដែលយើងដូចជា copy ហ្នឹងយើងអាចប្រើដែរប៉ុន្តែយើងចុច command C មកវា copy ឯងនៅក្នុងនេះគឺខ្ញុំនឹងយកមុខងារណាដែលខ្ញុំគិតថាប្រើតែបងប្អូនអាចគិតថានេះសម័យកាលហ្នឹងក៏យើងអាចប្រើដែរអញ្ចឹងវាជា insert tick box ក៏ប្រើនេះគឺខ្ញុំអត់ចាំបាច់ចាំបាច់ខ្ញុំមើលតាមនោះខ្ញុំចាំបាច់នេះ subscribe ជាមួយនឹងនេះវាទៅស្វ័យគុណយកទៅទស្សនវិជ្ជាហើយនៅក្នុងនេះគឺមាន word ធម្មតាមាន sort មានបាយ sort មានប្រើនៅ Excel ឲ្យមាន border មាន hash special អត់ចាំបាច់អូខេអញ្ចឹងនៅក្នុងនេះគឺខ្ញុំអាចមើលនៅលើ popular comment មើលខ្លះដែលអាចប្រើបានដូចជាខាងឆ្វេងខាងស្ដាំ center នេះគឺប្រើវាបានមានដូចជា draw tab នេះយើងប្រើវាមកដូចជា copy ខ្ញុំអាចចូលហើយdownload នេះមិនចាំបាច់ទេសាច់យើងប្រើវាម្ដងដូចជា page setup យើងអាចប្រើវាដាក់វាទៅហ្នឹងវាលឿនមានដូចជា quick sprint ដូចជាមុខងារ print នេះយើង add វាមកមុខងារ print នេះវាជាមាន quick sprint ណាមានវាឲ្យហ្នឹងតបនេះ spelling grammar អីយើងប្រើវា add វាហើយខ្ញុំចុច save វាមកអូខេអញ្ចឹងអានេះវានឹងបង្ហាញនៅទីនេះខ្វែងចោលបងប្អូនឃើញនៅផ្នែកខាងលើគឺវាជួយយើងច្រើនមែនទែននៅពេលដែលយើង add នៅហ្នឹងគឺប្រើប្រាស់មុខងារនឹងបានលឿនហើយបងប្អូនក៏អាច add នៅទីនេះហើយនៅក្នុងនេះយើងអាចអូខេយើងអាចនៅនេះគឺវារួមអក្សរតែមុននឹងចាប់ផ្ដើមទៅរៀនចំណុចមួយចំនួនទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនតកតើទៅនឹងនៅក្នុងមេរៀន Word ដែលខ្ញុំបានធ្វើខ្ញុំធ្លាប់ធ្វើតកតើទៅនឹងមួយគឺ view ហើយនឹង macro ខ្ញុំចិត្តប្រើ
មុខងារមួយដែលខ្ញុំប្រើវាសម្រាប់ធ្វើការ record macro ដែល record macro ហ្នឹងវាជួយឲ្យយើងនៅពេលដែលយើងធ្វើការវាឯកសារយើងអាចផ្លាស់ប្ដូរនៅ font អក្សរបានងាយស្រួលគ្រាន់តែចុច key ណាមួយដែលយើងបានកំណត់វាអញ្ចឹងយើងចូលកន្លែង record macro តទៅទៀតអានេះវាឲ្យយើងដាក់ macro name ហើយមួយទៀតយើងអាចចុចនៅលើ keyboard ហើយខ្ញុំចុចនៅលើវាមកតទៅយើងចុចនៅលើ keyboard ទី1គឺយើងត្រូវសាញមានយើងកំណត់ key ហើយ key ហ្នឹងយើងធ្វើនៅលើ font ណាមួយចឹងដូចជាខ្ញុំចូលចិត្តប្រើថានៅពេលនេះគឺខ្ញុំប្រើបាទនេះវាជាប់ font ត្រូវដូចជា control លេខ1ហ្នឹងគឺខ្ញុំចង់ assign វាអូខេខ្ញុំចុច OK មកហើយខ្ញុំចូល home ហើយនេះគឺខ្ញុំដាក់ថាខ្មែរ OS ហើយនេះគឺខ្ញុំយក font វាតែ11អានេះខ្ញុំខ្មែរ OS សាថ្មីហ្នឹងយើងអាចរើសយក font ណាមួយក៏បាននេះ micro system ហ្នឹងវាបាក់ណាបើលើ Microsoft ក៏ទៅវាយមកវា load មកហ្នឹងក៏វា load បានអូខេមើលមាន font ខ្មែរដូចជាមានខ្ញុំភ្លេចតឡើងក្នុងនេះវាមាន12នៅ font នេះវាមានច្រើនអញ្ចឹងហើយជាខ្ញុំនឹងតឡើងពេលក្រោយសារនេះខ្ញុំអត់បានតឡើងចូលចឹងខ្ញុំឧទាហរណ៍មួយសិនខ្ញុំឧទាហរណ៍ទៅលើ Khmer Knowledgeតែនេះខ្ញុំឧទាហរណ៍ឡើងនេះមួយតទៅទៀតគឺខ្ញុំចូល view data ហើយខ្ញុំយក macro ហើយខ្ញុំ stop record macro ទៀតគឺខ្ញុំនឹងធ្វើការ record នៅ macro មួយទៀតចុចនៅលើ keyboard ហើយយើងចុច control លេខ2ហើយខ្ញុំ assign លើជា OK តោះខ្ញុំចូល home font បន្តគឺខ្ញុំយក area ខ្ញុំ enter មកអានេះ font 11ដែរហើយខ្ញុំចូល view ខ្ញុំចូល macro ហើយខ្ញុំ stop macro អញ្ចឹងដល់ពេលដែលខ្ញុំចុច control លេខ1គឺខ្ញុំវាយមកវាចេញ font time new roman ខ្ញុំ enter ហើយខ្ញុំចុច control លេខ2វាចេញ font ខ្មែរវាអញ្ចឹងនៅក្នុងពេលតែមួយគ្រាន់តែបងប្អូនប្រើប្រាស់ key ក្នុងការបដូរគឺវាងាយស្រួលតែម្ដងហ្នឹងចុច control លេខ1លេខ2លេខ3អញ្ចឹងដូច្នេះនៅពេលដែលយើងវាអត្ថបទដែលវាលាយអក្សរខ្មែរផងអក្សរអង់គ្លេសផងបងប្អូនគ្រាន់តែប្រើវិធីហ្នឹងមកយើងចុច control លេខ1លេខ2លេខ3មកជួយការស្រេចមុនហ្នឹងខ្ញុំបានបង្ហាញបងប្អូនតើទៅ add នៅមុខងារនេះខ្ញុំមុខងារនេះឃើញអូខេយើងចុចមកចុចស្វ័យគុណហ្នឹងចុចលើហ្នឹងមកចុចនេះឃើញអាហ្នឹងវាជាថា x 2ចេះយើង select លើវាមកយើងចុចលើនេះមកវាចេញចឹងមកអញ្ចឹងវាជំនួយបងប្អូនបានច្រើនហើយនៅលើ Microsoft Word នៅពេលដែលបើកថ្មីដំបូងអញ្ចឹងបងប្អូនចង់ព្រីករួមបានលឿនបងប្អូនគ្រាន់តែចុច key control ហើយបវល់មកស្ដាំបវល់មកកដារបស់យើងមកសំទុកបវល់មកកដារបស់យើងមកគឺវានឹងរីករួមយើងអាចចាប់រីករួមនៅទីនេះបានក៏ពេលដែលយើងធ្វើការនៅលើ Microsoft Word យើងធ្វើម៉េចព្រីករួមដោយធំស្រួលមើលស្រួលវាយនៅលើនេះវាបោះទិន្នន័យជាច្រើនបងប្អូនក៏មកខ្លាយ click ទៅមកស្ដាំវាមាននេះវាបង្ហាញជា session
Okay, thì mình là số địa chỉ character count spaceហើយសូមកគ្នានេះ line number នេះវាធ្វើការដល់ column បើ6ពាក្យ36 character គឺវាបោះទិន្នន័យនៅក្នុងកអស់ហើយយើងជាធម្មតានៅលើនេះពេលដែលវាកំណត់មកគឺຂະຫນາດ PG នៅក្នុងនេះគេទៅឡើងមកខ្ញុំចូល layout ហើយខ្ញុំយក margin ហើយយើងយក custom margin ចំណុចនេះគឺជាចំណុចសំខាន់នៅពេលដែលបងប្អូននិយាយទៅនៅពេលដែលយើងធ្វើការដំបូងយើងត្រូវធ្វើយើងត្រូវធ្វើការកំណត់ margin វាសិនហើយយើងអាចកំណត់ហើយយើងអាច set therefore បានអានេះកន្លែងនេះគឺ layout នេះហើយកន្លែងនេះគឺយើងធ្វើការកំណត់លើ margin យើងអាចយកនៅខាងលើ 2.5 ហើយសងខាងយើង12សង់ទីម៉ែត្របានហើយខាងក្រោមយើងយក 2.5 ខាងស្ដាំគឺយើងយក2សង់ទីម៉ែត្រយើងទុកធ្វើម៉េចដើម្បីឲ្យសល់គែមផ្នែកខាងលើខាងក្រោមហើយគេថាអាចខាងលើអាចសល់2សង់ទីម៉ែត្រក៏បានដើម្បីចំណេញទឹកហើយខាងក្រោម2ហើយខាងស្ដាំយើងទុក2ខាងឆ្វេងត្រូវកັບយើងទុក 2.5 សង់ទីម៉ែត្រនៅកន្លែងនេះវាមាន page setup ចំហើយជាមួយនឹង set default នេះ page setup នេះគឺពេលយើងចុចលើ page setup វាឲ្យយើងធ្វើការចឹងទៅហើយនៅក្នុងនេះគឺវាមានជាលក្ខណៈ Microsoft Word ហើយនឹង page attribute នៅក្នុងនេះ format នេះវាមានលក្ខណៈ add printer ហើយអ្វីដែលខ្ញុំចង់បង្ហាញបងប្អូននេះគឺទំហំกระดาษ paper size អញ្ចឹងនៅលើនេះវាមាន A3 A4 A5 អញ្ចឹងធម្មតាជាអត្ថបទគឺសឹងតែ 100% ហើយយើងប្រើប្រាស់ជា A4 ឬមានកระดาษផ្ដេកនិងកระดาษប្រឆាំងនេះប្រឆាំងនេះផ្ដេកអូខេហើយ scale របស់វាគឺយើងដាក់ 100% scale កាន់តែខ្លះក៏ scale វារៀបរួមខុសទំហំกระดาษដែរអញ្ចឹងខ្ញុំយក scale 100% ខ្ញុំចុច OK នៅក្នុងនេះវាមានចំណុច2ដែលបងប្អូនត្រូវចាំឧទាហរណ៍ថា set default ជាមួយនឹង page setup នៅពេលដែលយើងធ្វើការកំណត់ default ហើយកំណត់ទំហំ page setup ហើយយើង set default មកពីនៃរាល់ word ដែលយើងបើកប្រើលើក្រោយគឺទំហំវានឹងចេញប៉ុណ្ណឹងទាំងអស់អញ្ចឹងវាស្រួលបងប្អូនធ្វើតើទៅអីមួយចឹងមកយក default វាតែម្ដងហើយឥឡូវអានេះយើងយក normal ធម្មតាចាំបាច់ខ្ញុំចុច default វាបោះ message មួយថាតើយើងចង់ change default setting សម្រាប់ page setup អត់វានឹងចូលមកថ្មី on វា normal template yes យើងយក yes មកពេលដែលខ្ញុំបិទមកខ្ញុំអានេះគឺខ្ញុំបិទចោលនេះយើងអាចរក្សាទុកបានហើយខ្ញុំរក្សាទុកវាចឹងហើយដាក់ឈ្មោះអីមួយចឹង take ចឹងក៏បានតមកទៀតគឺខ្ញុំបើកកម្មវិធី Word ទៅដែរហើយខ្ញុំdouble click នៅលើវាអានេះវានៅហើយមកអូខេវានៅកម្មវិធីខ្ញុំទៅមើលកន្លែង page setup មើលតើអ្វីដែលខ្ញុំបានអូខេធ្វើការកំណត់ហ្នឹងវាជាប់អត់បើវាជាប់មានន័យថាបរាជ័យតែវាជាប់គឺអូខេទេទំហំនេះគឺអូខេបងប្អូនមើល page A4 របស់យើងក៏អូខេដែរអញ្ចឹងចំណុចនេះសំខាន់នៅពេលយើងធ្វើការដូចខ្ញុំបញ្យល់មុនហ្នឹងគឺយើងត្រូវកំណត់ page setup វាហើយមកពេលយើងបើកមកយើងធ្វើបើកមកធ្វើដែរនេះជាការកំណត់នៅ macro សម្រាប់ file របស់យើងគឺចឹងដែរអញ្ចឹងនៅក្នុង Word នៃមេរៀនដែលដំណើរការលើ iOS នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយយើងជួបគ្នានៅមេរៀននៃវីដេអូក្រោយមុននឹងបញ្ចប់សម្រាប់បងប្អូនដែលរៀនវិស្វករសាស្ត្រអេកឬក៏មុខជំនាញពាក់ព័ន្ធនឹងកម្មវិធី AutoCAD បងប្អូនអាចធ្វើការទិញសៀវភៅរបស់ខ្ញុំឲ្យបានទៅសេហើយបានបោះពុម្ពរួចរាល់អូខេការចូលរួមបងប្អូនពិតជាមានសារៈសំខាន់ណាស់ក្នុងការលើកស្ទួយនៅស្នាដៃរបស់យើងការរក្សាសិទ្ធិជួយអ្នកនិពន្ធក៏ជាចំណុចសំខាន់នៅក្នុងការបង្កើតនៅគំនិតថ្មីៗនៅពេលក្រោយទៀតអរគុណបងប្អូនអរគុណបើពេញចិត្តកុំភ្លេចធ្វើការចុច Subscribe នៅ Channel Khmer Knowledge Free Online